ហើយខ្ញុំសូមជ្រាបឱកាសនេះដោយសារឃើញអ្នកសម្របសម្រួលយើងថាបងប្អូននៅខាងគណៈបកខាងលោកខំវាសនានឹងចិត្តតែចង់សួរអីឲ្យច្បាស់លាស់សំណួរនេះខ្ញុំឆ្លើយ100,000 ដងហើយតាមវិទ្យុហើយលោកខំវាសនានេះមិនដឹងជួបប្រមាណដងទៅហើយទេបាទប៉ុន្តែវាអត់មានសុខឆន្ទៈពិតក្នុងការប្ររពរួមមេដឹកនាំណាក៏ដោយបើតាំងខ្លួនជាអ្នកប្រជាធិបតេយ្យកុំអញនិយមកុំមានតែអញឯងគ្រាន់បើជាងគេអានឹងទៅមិនរួចទេបងប្អូនតើអ្នកណាដែលជាអ្នកប្រជាធិបតេយ្យអ្នកប្រជាធិបតេយ្យគឺអ្នកដែលយកប្រជាប្រដ្ឋជាធំតែយកគំនិតអ្នកដទៃយកមកពិចារណាដែរមិនមែនថាទាល់តែអ្នកឯងអនុវត្តគោលការណ៍អញ8ចំណុចនេះបានអញប្រជាធិបតេយ្យព្រះហើយកម្មសខាសំរងស៊ីគេអន្តរជាតិគេទទួលស្គាល់ជាអ្នកប្រជាធិបតេយ្យគេហៅខ្ញុំបើធ្វើឧទ្ទិសនាមបើបង្រៀនក្នុងធ្វើសេចក្តីថ្លែងការណ៍នៅកិច្ចប្រជុំអន្តរជាតិធំជាច្រើនណាខ្ញុំជាសមាជិកនៃចលនាប្រជាធិបតេយ្យពិភពលោកលោកសំរងស៊ីជាប្រធានរបស់គណៈបកប្រជាធិបតេយ្យសេរីក្នុងតំបន់អាស៊ីលោកសំរងស៊ីជាប្រធានរបស់គណៈបកប្រជាធិបតេយ្យសេរីក្នុងតំបន់អាស៊ីដូច្នេះគោលការណ៍ប្រជាធិបតេយ្យពួកយើងមានហើយយើងមិនមែនបង្កើតដោយខ្លួនឯងទេគណៈបកសន្តិបត្តិរាជានិយមអารមណ៍លេខតែណាស់បងឥឡូវមានមកសំរងស៊ីដោយអារម្មណ៍មកនិវត្តបានមានតាមអត់មានអ្នកចូលមានតែអ្នកចេញអ្នកដែលនៅពីឆ្ងាយមើលពីឆ្ងាយឃើញតែល្អស្រឡាញ់ណាស់រាប់ទៅដល់ជាតិធំខ្មឹកថយចេញវិញចិត្តទៅថយបន្តគេមិនទៅក្រមរបបរបស់បុគ្គលម្នាក់ពីរអ្នកហ្នឹងទេគេត្រូវនៅក្រមដំបូលប្រជាធិបតេយ្យគេអ្នកមានឧត្តមគតិជាតិគេមិនទៅបំរើបុគ្គលបំរើគ្រួសារនោះទេដែលដោយអាដាមតាំងពីមានម្ដាម៉ាញ់នេះគាត់ចង់ធ្វើតែមានតែសំរងស៊ីទេជើងឯកប្រជាធិបតេយ្យនៅកម្ពុជាជើងឯកគេទាត់គ្នាដល់ហើយលោកឯកទៀតបាទឯកម្នាក់ឯងហ្នឹងឥឡូវដល់ណាថាគណៈបកសិទ្ធិមនុស្សអាយ៉ងប្រពន្ធទៅស្ដាប់បងប្អូនណាស្ដាប់មើលបើថាបកសិទ្ធិមនុស្សអាយ៉ងសូមបកសិទ្ធិមនុស្សអាលាយសូមឲ្យមើលដឹកនាំបកសិទ្ធិមនុស្សវិនិច្ឆ័យតែបើសិនណាជាអ្នកនឹងបកខើយើងទេសូមឲ្យបកអ្នកឯងរលាយហើយមើលដឹកនាំនឹងខ្ជិតព្រាត់បាទណាបងប្អូនគេកុំឲ្យហួសហេតុពេកបើមិនបានជួយជោគជួយចៅទេមកយកជើងរាណាបងប្អូនឯងគេវាយឆ្លាក់លើរញហើយមកវងគ្នាឡើងវាយម្ដងហើយមើលសិទ្ធិមនុស្សឡើងវាយមិនបានជួយផ្ទះដៃទេមកចាប់ជើងទៀតតែទឹកកាបៀសមកជើងទៅត្រូវដាក់ថ្មិញថែមទៀតមើលឲ្យធៀមទៅតាំងស៊ីម៉ងទៅរៀបខ្លួនឲ្យស្អាតទៅមកចង់ឡើងវាយចាំរៀបខ្លួនឲ្យស្រួលឡើងវាយវិញមកគេធាក់ធ្លាក់រញហើយហ្នឹងមើលណាបងហើយយកខ្ញុំវាយតែពីទឹកទេមកចាញ់សុកចិត្តចុះមិនទៅអស់លោកវាយមកយោហើយចាញ់ហើយនឹងប្រឹកចាស់ទៀតហើយបងប្អូនគេណាបាទណាបងប្អូនប៉ុន្តែបាក់តូចដែរណាបាក់មិនต้องមានទៅបង្កើតក្រោយណានឹងជាគេចិញ្ចឹមនឹងគេបង្កើតគេចិញ្ចឹមគេដៃជើងគេជាអាយ៉ងគេណាអាយ៉ងរបស់អាយ៉ងពីរជាន់ណាបងប្អូនបងប្អូនមុនវិនិច្ឆ័យថាគណៈបកណាការពារប្រជារាស្ត្រណាកុំបានតែលើនិយាយល្អមិនដឹងមិនចាប់បានឆ្នាំហើយនេះមែនទេមើលទង្វើការតស៊ូសំរងស៊ីគណៈបកសំរងស៊ី12ឆ្នាំហើយដែលហ៊ានចេញមកប្រឆាំងសម្ដេចយើងបោះឆ្នោតយើងបង្កើតគណៈបកតែ1ឆ្នាំទេមុនបោះឆ្នោតយើងបានជិត40,000សម្លេងទូទាំងប្រទេសហើយខាងប្រឆាំងដើរលៀបពណ៌យើងដើរបខូចយើងដើរចោលថាអាយ៉ងគេដើរចោលថាលក់ខ្លួនឲ្យគេតែបដល់បោះឆ្នោតហើយយើងថាបោះឆ្នោតហ្នឹងអត់ត្រឹមត្រូវទេអត់ចូលប្រជុំទេថាអត់ចូលទាំងអស់គ្នាតែអ្នកថាយើងអាយ៉ងចូលប្រុចតែឯងអាយ៉ងនេះអត់ចូលឥឡូវថាអាយ៉ងយើងឥឡូវឃើញយើងបងប្អូនអ្នកចោតយើងថាអាយ៉ងទៅចូលប្រុចដាក់កតុយចូលគ្វៀតបើគេបង្កើតដើម្បីដូរគេក៏ព្រមដែរនេះមើលបងប្អូននេះមើលបងប្អូនឥឡូវនេះយើងជួលស្រាប់មិនទេឥឡូវបងប្អូនគិតមើលហើយបើខ្ញុំសែនអ្នកបង្កើតខ្ញុំបញ្ជាក់បាននេះហើយបោះឆ្នោតហើយមិនក៏មិនគ្រប់គ្រងរដ្ឋបាលបោះឆ្នោតហ្នឹងមិនក៏ប្រឆាំងរដ្ឋបាលបោះឆ្នោតហ្នឹងហើយប្រឆាំងហើយគេហៅចូលប្រជុំមិនក៏អត់ចូលប្រជុំអាហ្នឹងគេឲ្យបង្កើតអត់អាហ្នឹងខ្ញុំថាកូនក្មេងក៏មិនចេះគិតដែរដូចជាសម្ដីនេះគឺសម្ដីដើមលៀបពណ៌គ្នាដោយខ្ញុំជំរាបជូនអត់ខុសអីពីខ្មែរក្រហមទេខ្មែរក្រហមដើរលៀបពណ៌អានេះស្អីអានេះការវេបយកទៅសម្លាប់ឥឡូវយើងរួតប្រជាធិបតេយ្យឲ្យដើរលៀបពណ៌គ្នាដែរអាហ្នឹងប្រជាធិបតេយ្យដែរដើរលៀបពណ៌គ្នាចឹងដូចជាសំឈប់ទៅ
អាល្បែងហ្នឹងគឺអាលាយខ្លួនឯងទេសឹកមនុស្សអត់អាលាយទេមាសទឹកដប់ណាបងប្អូនអត់ខ្លាចភ្លើងទេបត់ចុះដូចហើយអ្នកដែលថាយើងហ្នឹងក្រែងលោក្រែងលោចិត្តបោះឆ្នោតប្រយ័ត្នតែនៅតែថាចឹងទៀតប្រយ័ត្នកម្មសខាបញ្ចេញមានរឿងខ្លះណាហើយក៏ប្រាប់ឲ្យដឹងមុនទេលោកប្រធានស្ដីទីគង្គមក៏បានជម្រាបជូនប្រជាពលរដ្ឋនិងសកម្មជនគណៈបកសំរងស៊ីបន្តទៀតផងដែរថាកាលនោះអង្គការអន្តរជាតិគេបានធ្វើការទូន្មានលោកកឹមសុខាថាប្រសិនបើចង់ធ្វើនយោបាយឲ្យលោកកឹមសុខាមកចូលរួមជាមួយនឹងគណៈបកសំរងស៊ីមិនចាំបាច់បង្កើតផ្សេងនោះទេក៏ប៉ុន្តែដោយសារតែមហិច្ឆតារបស់លោកកឹមសុខាចង់ធ្វើជាប្រធានបកនឹងការអស់ទាញបំពាក់បំពន់មនោគមវិជ្ជាពីសំណាក់លោកហ៊ុនសែនបានធ្វើឲ្យលោកកឹមសុខាបង្កើតគណៈបកផ្សេងតែខ្លាចប្រជាពលរដ្ឋលោកមិនស្គាល់លោកកឹមសុខាក៏បានយកឈ្មោះសិទ្ធិមនុស្សមកដាក់ដែលជាឈ្មោះរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សយើងមិនចាំបាច់និយាយពីគណៈបកថ្មីថ្មោងគណៈបកតូចតាចតែតាមខ្លួនថាជាគណៈបកប្រឆាំងប៉ុន្តែជាគណៈបកដែលលោកហ៊ុនសែនបានជួយបង្កើតលោកហ៊ុនសែនជួយជាឆ្មោះបានបង្កើតគណៈបកតូចតាចគណៈបកខ្លះនោះអត់មាននរណាគេមានជំនឿគេឲ្យតម្លៃថាជាគណៈបកប្រឆាំងពិតប្រាកដគឺគណៈបកដែលជាជំពិនតាំងពីកំណើតគឺជាជំពិនជាមួយគណៈបកប្រជាជនដែលជាគណៈបកដែលបន្លំគឺជាគណៈបកប្រឆាំងមកបំបែកសម្លេងអ្នកប្រឆាំងមែនទេគណៈបកតូចតាចគណៈបកថ្មីថ្មោងខ្លះគឺថាមកវាយប្រហារគណៈបកតបស៊ីមិនគិតជួយដោះស្រាយបញ្ហាជីវិតជាតិបែរទៅជាពួកដៃជាមួយគណៈបកប្រជាជនមកវាយប្រហារគណៈបកតបស៊ីយ៉ាងហើយបានបងប្អូនយើងនៅទីនេះបនខាងនេះគេយល់ច្បាស់ថាគណៈបកអីថ្មីនេះនោះគឺចូលដៃជាមួយគណៈបកប្រជាជនគឺជារណបគណៈបកប្រជាជនគឺថាគណៈបកប្រជាជនគេទិញបានគេប្រើមកវាយប្រហារគណៈបកតបស៊ីព្រោះតែនេះជាភាសាគេនេះពីខ្លួនចិត្តថាគណៈបកតូចតាចមួយនោះគឺចង់មកចូលរួមចង់មកចំបាច់ចូលគ្នាជាមួយគណៈបកតបស៊ីតែចង់មកការជាមួយគណៈបកតបស៊ីតែមែនទេជួយខ្លួនឯងលោកខំនិស្សាក៏បង្កើត8ចំណុចបង្កើតនៅខ្លួនគាត់នៅឃើញពិភពលោកគេស្រាវជ្រាវវិទ្យាតៃយូរហើយគេមានរៀនមេរៀនគេមានពុំគេហើយមិនបាច់ថាយកពុំទៅតាមពុំខ្លួនឯងបានប្រជាធិបតេយ្យទេហើយចង់ទាញគេគ្រប់គ្នាឲ្យយកពុំខ្លួនឯងតែមានតែពុំខ្លួនឯងប្រជាធិបតេយ្យអ្នកដទៃអត់ទេអាហ្នឹងមិនមែនហៅថាប្រជាធិបតេយ្យទេបាទមិនមានតែអញទេណាបងប្អូនប្រជាធិបតេយ្យអត់ចឹងទេពុំគេមានហើយក្បួនគេមានហើយបងប្អូនមានតែពលពតទេគឺគាត់យកពុំរបស់គាត់គឺអត់ឲ្យចាយលុយបើថាបើណាមិនព្រមអត់ចាយលុយទេគាត់អាហ្នឹងមិនកុំនេះទេអាហ្នឹងមិនស្អីទេអាហ្នឹងហើយដែលគេហៅថាការលើកខ្លួនឯងការមិនស្គាល់នៅតម្លៃពិតរបស់ប្រជាធិបតេយ្យរបស់វាគឺមកពីប្រព័ន្ធខាងលើជាប្រព័ន្ធប្រមូលផ្ដុំអំណាចធ្វើឲ្យប្រជាពលរដ្ឋអត់អំណាចវាបាត់តុល្យភាពអំណាចប្រើសិទ្ធិវាមិនបាននៅស្រុកថៃគេកាត់កង់រូបមន្តរបស់វាគេថាអំណាចរបស់ប្រជាពលរដ្ឋនឹងមាននៅពេលដែលមានតុល្យភាពកម្លាំងរវាងប្រជាពលរដ្ឋជាមួយនឹងអ្នកកម្មការងារស្រុកទីហើយអ្នកអញយកទៅកាត់ប្រព័ន្ធតាមរបៀបស្រុកអ្នកឯងកាត់មិនកាត់ទៅដើម្បីកុំឲ្យនាយករដ្ឋមន្ត្រីនឹងចាត់ចែងទាំងអស់ទៅការមកប្រទេសនឹងតែពេលណាគាត់លុកដៃគ្រប់ចន្លោះលៀបក្នុងប្រទេសនឹងបានទាំងអស់របបនឹងគេហៅរបបផ្ដាច់ការពីព្រោះប្រជាពលរដ្ឋនៃប្រទេសនឹងអត់មានអំណាចក្នុងការគាំពៀប្រើសិទ្ធិរបស់ខ្លួនដែលចែងក្នុងច្បាប់និងរដ្ឋធម្មនុញ្ញបានសប្តាហ៍ថ្ងៃបងប្អូនមើលមេភូមិនៅក្នុងព្រៃទៅដែរនៅឯណាមិននៅព្រះវិហារជ្រៅជាងគេនាយករដ្ឋមន្ត្រីគាត់ចុចកលឹកទឹកទៅមេខេត្តទៅមេភូមិមកបាត់ដកមេភូមិនឹងបាត់ឲ្យតែរឹងក្បាលអានឹងគឺមានន័យថាដុតដៃមុខទាំងឡើងពេញទាំងអស់នៃប្រទេសហ្នឹងអញ្ចឹងដែលប្រជាពលរដ្ឋបាត់បង់អំណាចដោយសារបាត់តុល្យភាពអំណាចរវាងអ្នកកាន់ការងារស្រុកទេសដែលជាតំណាងឲ្យប្រជាពលរដ្ឋហ្នឹងជាមួយនឹងប្រជាពលរដ្ឋដែលជាម្ចាស់ប្រទេសបងប្អូនត្រូវពិចារណាឲ្យឃើញទើបយើងអាចរួមកម្លាំងគ្នាបុកទៅចំកន្លែងដែលយើងចង់ចេញបើកណ្ដាលជាបងប្អូនពិចារណាមិនឃើញថាយើងបាត់បង់អំណាចទេបងប្អូនមិននឹងមានកម្លាំងងើបទៅយកអំណាចរបស់យើងមកវិញហើយយកនៅត្រង់ណានេះគឺជាទស្សនៈមួយដែលប្រឆាំងដាច់ណាស់ជាមួយនឹងសង្គមស៊ីវិលជាមួយនឹងគណៈបកប្រឆាំងជាមួយនឹងគណៈបកសិទ្ធិមនុស្សគណៈបកទាំងអស់ហ្នឹងគេនិយាយថាប្រជាពលរដ្ឋមានអំណាចហើយគាត់ថាប្រជាពលរដ្ឋមានអំណាចហើយគឺមាននៅថ្ងៃបោះឆ្នោតខ្ញុំថាសិទ្ធទេពីព្រោះគេចែងថាប្រជាពលរដ្ឋមានសិទ្ធបោះឆ្នោតមានអំណាចទេណាសិទ្ធទេសិទ្ធហ្នឹងណាគេឲ្យទៅបោះឯណាបើនៅថ្ងៃនោះគេជុំកំភ្លើងមិនឲ្យទៅបោះមិនបានទៀតសិទ្ធទេមិនបានអំណាចទេគេថាអំណាចមាននៅថ្ងៃបោះឆ្នោតហើយអំណាចនេះផ្ដល់ទៅឲ្យគេអស់ហើយប្រជាពលរដ្ឋមកប្រទេសវង្វេងជាមួយគ្នានឹងអញ្ចឹងហើយបានចេះតែគាត់ធ្វើវេទិកាសាធារណៈគាត់ទាមទារខ្ញុំថាបងប្អូនទាមទារមិនបានទេប្រើឲ្យចំកាលប្រពុតលោកថាពិតមានប្រយោជន៍ឲ្យត្រូវកាលទោះតែយើងមានអំណាចសិនបានយើងទៅទាមទារប្រើសិទ្ធដែលបានចែងក្នុងច្បាប់រដ្ឋធម្មនុញ្ញហ្នឹងទៅតាមអ្វីដែលបានចែងឥឡូវនេះអត់មានតុល្យភាពកម្លាំងនឹងគ្នាទេដើម្បីឲ្យប្រព័ន្ធហ្នឹងមាន check and balance តុល្យភាពអំណាចក្រុមរបស់យើងបង្កើតជាយន្តការ8ចំណុចឡើងទស្សនៈរបស់ក្រុមយើងគឺប្រឆាំងប្រច្រាស់ជាមួយគេខ្លះ
ជាមួយនឹងអ្នកនយោបាយទេខ្ញុំថានិយាយការផ្នត់កំណត់របស់អ្នកនយោបាយនិយាយមិនបានអញ្ចឹងបានងាកមកនិយាយជាមួយប្រជាពលរដ្ឋវិញពីព្រោះប្រជាពលរដ្ឋជាអ្នកសម្រេចចិត្តទោះបីជាប្រជាពលរដ្ឋមានចំនួនច្រើនយ៉ាងណាក៏ដោយក៏ប៉ុន្តែនេះគឺជាប្រយោជន៍របស់ប្រជាពលរដ្ឋឬដល់តែជាប្រជាពលរដ្ឋប្រមាណប្រជាពលរដ្ឋយល់បានប្រមាណឈ្នះប៉ុណ្ណឹងផ្លូវទៅកាន់ប្រជាពលរដ្ឋនេះជាផ្លូវអាចនឹងដល់គោលដៅយូរនឹងឆាប់គង់ទៅដល់គោលដៅពីព្រោះប្រយោជន៍របស់ប្រជាពលរដ្ឋនឹងសវាវុធឲ្យតែលឺដល់ក៏ប៉ុន្តែបើសំណាជាយើងយកទស្សនៈនេះទៅកែអ្នកដឹកនាំឲ្យអ្នកដឹកនាំរើរូបប្រព័ន្ធដើម្បីឲ្យមានតុល្យភាពអំណាចឬក៏យើងទៅនិយាយជាមួយនឹងពួកគណៈបកថ្មីដូចជាគណៈបកសិទ្ធិមនុស្សឬគណៈបកសំនឹងស៊ីនិយាយយូរហើយគេមិនដូរពីព្រោះអ្វីពីព្រោះប្រព័ន្ធបបាញ់អំណាចនេះអ្នកដឹកនាំគ្មានអំណាចទេអ្នកដឹកនាំទទួលបានតែសិទ្ធិដែលប្រជាពលរដ្ឋចែងនៅត្រង់ណាគឺរដ្ឋសភានឹងឯងរដ្ឋសភាគាត់អ្នកចែងថារដ្ឋាភិបាលអ្នកឯងមានសិទ្ធិធ្វើប៉ុណ្ណេះកតាបកិច្ចរបស់អ្នកឯងធ្វើនេះខ្លះពេលអ្នកឯងធ្វើមិនកើតខ្ញុំតម្លាក់មកវិញប្រជាពលរដ្ឋគឺនៅក្នុងរដ្ឋសភានឹងឯងប្រជាពលរដ្ឋបោះឆ្នោតរើតំណាងរាស្ត្រទៅតែងច្បាប់កំណត់ឲ្យរដ្ឋាភិបាលត្រូវធ្វើនេះអញ្ចឹងបានគេហៅសភាជានីតិបញ្ញត្តិជាតំណាងឲ្យប្រជាពលរដ្ឋរដ្ឋាភិបាលជានីតិប្រតិបត្តិមានន័យថាប្រតិបត្តិតាមរដ្ឋសភាឥឡូវយើងឆែកស្ថានភាពជាក់ស្ដែងរបស់ប្រទេសយើងគេបន្លំត្រង់នឹងទៀតគេស៊ីត្រង់នឹងទៀតម្ចាស់ប្រទេសគ្មានទាំងអីទាំងអស់បងប្អូនគ្មានបានរើតំណាងរាស្ត្រសោះចេញពីធំឆ្នោតមកវិញគេធ្វើថាហើយបោះឆ្នោតឲ្យបាក់ណាបាក់ហ្នឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់និយាយច្បាស់តែហ្មងបោះឆ្នោតឲ្យគណៈបកប្រជាជនមានន័យថាបោះឆ្នោតឲ្យហ៊ុនសែនគាត់និយាយច្បាស់ហ្នឹងមានបោះឆ្នោតឲ្យតំណាងរាស្ត្រណាបោះឆ្នោតឲ្យគណៈបកប្រជាជនមានន័យថាបោះឆ្នោតឲ្យហ៊ុនសែនបោះឆ្នោតឲ្យគណៈបកសំរងស៊ីមានន័យថាបោះឲ្យរាំងស៊ីបោះឆ្នោតឲ្យគណៈបកសិទ្ធិមនុស្សមានន័យថាបោះឆ្នោតឲ្យកម្មសថាមានន័យថាអញ្ចឹងអ្នកតំណាងទាំងអស់ទៅអង្គុយក្នុងរដ្ឋសភាបើខាងគណៈបកប្រជាជនមានន័យថាជាមនុស្សដែលតំណាងឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបើគណៈបកសំរងស៊ីមានន័យថាជាមនុស្សដែលតំណាងឲ្យលោកសំរងស៊ីបើគណៈបកសិទ្ធិមនុស្សជាមនុស្សតំណាងឲ្យកម្មសថាវាជាតំណាងរបស់បកហ្នឹងថែមទាំងមិនមែនជាតំណាងរបស់បកផងជាតំណាងរបស់បុគ្គលម្នាក់ដែលមានអធិបតេយ្យក្នុងបកទៅទៀតបងប្អូនទៅតាមគេច្អល់ហ្នឹងអាហ្នឹងគេហៅយើងលំងណាយើងទៅរកគោដល់យើងមិនស្គាល់គោគេឲ្យកបីមួយថានេះគោហើយយើងថាតាមគេនឹងគោនោះជាតំណាងរបស់បកមិនមែនជាតំណាងរបស់យើងសោះគេថានងឲ្យតំណាងនេះហៅតាមគេនងតំណាងនេះចង្រៃត្រង់ហ្នឹងបងប្អូនចង្រៃធំនៅត្រង់ហ្នឹងហ្មងពីព្រោះសមាជិករដ្ឋសភាតំណាងរាស្ត្រនេះជាអ្នកតែងច្បាប់ជាតំណាងឲ្យយើងដើម្បីឲ្យទៅជាតំណាងរាស្ត្រដាច់ខាតត្រូវតែបំពេញលក្ខខណ្ឌចាំបាច់ដែលត្រូវតែមានឧទាហរណ៍ថាគោចឹងគោត្រូវបំពេញលក្ខខណ្ឌចាំបាច់ដើម្បីហៅថាគោរួមវាខុសពីក្បីរួមក្បីស្ដើងនឹងខ្មៅហ្នឹងរួមគោអាខ្លះមានលឿងអាខ្លះមានក្រហមអាខ្លះមានខ្មៅរួមគោញឹកណាហើយបំពេញលក្ខខណ្ឌអញ្ចឹងគោរៀងវាល្មិចទៅវាល្មិចស្នាញ់វាល្មិចដែរវាបំពេញលក្ខខណ្ឌវាបានហៅថាគោបានគុំគេអូសក្បីមួយហៅថាគោបងប្អូនអត់ស្គាល់លក្ខខណ្ឌរបស់គោបងប្អូនថានឹងគោហើយតាមពិតក្បីសោះអ្នកតំណាងរាស្ត្រត្រូវបំពេញលក្ខខណ្ឌរបស់វាទើបហៅតំណាងនេះបានទី1ត្រូវតែបោះឆ្នោតចំមុខបុគ្គលបងប្អូនស្រឡាញ់យ៉ាងណាពាក់កណ្ដាលបូក1ជ្រើសរើសថាអ្នកនឹងត្រូវធ្វើជាតំណាងរបស់ខ្ញុំបំពេញលក្ខខណ្ឌទី1ត្រូវតែអញ្ចឹងបានហៅថាតំណាងនេះឥឡូវលក្ខខណ្ឌទី1បងប្អូនមើលបងប្អូនបោះឆ្នោតអត់ប៉ែណោរួចហើយប៉ាក់គេដាក់មកមានជ្រូកកដោមន់ទីអីគេដាក់មកដាក់ពីណាក៏បងប្អូនមិនដឹងទាំងអស់បងប្អូនបោះឆ្នោតអត់ប៉ាក់ទេចម្រៃនៅក្នុងហ្នឹងបងប្អូនណាគេកដោបអំណាចមិនមែនត្រឹមតែប៉ូលីសទាហានទេណាព្រោះថ្ងៃមិនមែនត្រឹមតែប៉ូលីសទាហានស្វ័យស្រុកស្វ័យខេត្តមេភូមិមេឃុំទេណាគេកដោបតំណាងរាស្ត្រហ្នឹងទៀតតំណាងរាស្ត្របើរបស់គាត់ចេញបានគាត់ជួយធ្វើច្បាប់យើងដើម្បីចងជើងនាយករដ្ឋមន្ត្រីកុំឲ្យគាត់លូកដៃដល់ថ្នាក់មូលដ្ឋានដែលទៅជាប្រព័ន្ធផ្ដាច់ការប្រមូលដល់អំណាចក៏ប៉ុន្តែសប្តាហ៍ថ្ងៃអ្នកតំណាងដែលគេប្រសិទ្ធនាមថាជាតំណាងរាស្ត្រហ្នឹងនៅក្រោមកញ្ញាបកដែរគឺតំណាងបកជាពិសេសគឺនិយាយថាតំណាងបុគ្គលដែលមានអំណាចក្នុងបកទៅទៀតហើយគេរុញមកប្រាប់ប្រជាពលរដ្ឋថាហ្នឹងឯងតំណាងរាស្ត្រទៅធ្វើវេទិកាសាធារណៈមួយប្រជាពលរដ្ឋណែលោកតំណាងរាស្ត្រខ្ញុំនៅત્યાંជំរឿនបន្ទូខ្ញុំថាអោប្រជាពលរដ្ឋមកហើយខំនោះខំប៉ុន្តែខំវាមិនចំកន្លែងផ្លូវចេញនៅខាងកើតនេះទៅបុកទៅខាងលិចនឹងចង់ងាប់វាមិនចេញទេបងប្អូនប្រពុតលោកថាផ្ដើមចេញពីមច្ឆាទៅថេការយល់ខុសជាមុនទោះតែផ្ដើមចេញពីការយល់ត្រូវណាដើម្បីឲ្យខ្លាចជាតំណាងនេះលក្ខខណ្ឌទី1របស់វាគឺជ្រើសតាំងចំមុខយ៉ាងតិចបំផុតដោយប្រជាពលរដ្ឋមានចំនួនពាក់កណ្ដាលបូក1ទៅលើបុគ្គលនឹងចំមុខតែហ្មងចំមុខបុគ្គលនឹងហ្មងនឹងលក្ខខណ្ឌរបស់តំណាងនេះកាត់ស្នែងវាយ៉ាងម៉េចរួមវាយ៉ាងម៉េចកាន់ហៅគោណាដើម្បីហៅតំណាងរបស់ប្រជាពលរដ្ឋបានលោកតាជ្រើសតាំងចំមុខដោយប្រជាពលរដ្ឋជ្រើសតាំងចំមុខហ្មងដោយសម្លេងយ៉ាងតិច50%បូក1បោះឆ្នោតតាម